ជីងជាង50ម៉ូតចាមានដូចជាជញ្ជីងថ្លឹងមាស CXQ ជញ្ជីងចាលុយដុល្លារចាជញ្ជីងបន្តោងសោជញ្ជីងស្លាបព្រាជញ្ជីង3ខាំជញ្ជីងកន្លះគីឡូអសធីចាថ្លឹងមាសបានជញ្ជីង500ក្រាមពណ៌ខ្មៅជញ្ជីង500ក្រាមថាគូលាយជញ្ជីងថ្លឹងមាសចា TL ជញ្ជីងថ្លឹងពេជ្រជញ្ជីងថ្លឹងកាហ្វេជញ្ជីងទីពិសោធន៍ជញ្ជីង TS 206គីឡូជញ្ជីង TS 530គីឡូជញ្ជីងសបកអលឹកចាអេក្រង់មុខក្រោយគុណលុយបានចាម៉ាក់ខ្ជូគុណលុយបានដូចគ្នាជញ្ជីងចុងភៅ10គីឡូជញ្ជីងថ្លឹងក្រវិលកំប៉ុងចាជញ្ជីងថ្លឹងអឺគិតលុយបានចាព្រានកាយបាត់ជញ្ជីង150គីឡូដងបឈរ300គីឡូជញ្ជីងជើងតុកចា300គីឡូចាដូចតុកដែរ500គីឡូជញ្ជីងថ្លឹងទម្ងន់ធ្ងន់ធ្ងន់សត្វពាហនៈ1តោនចា3តោនចូលដល់ជញ្ជីងចាពយួរ3គីឡូអូតូពយួរចាលុតលេខចាពយួរ25គីឡូចាពយួរ50គីឡូចាពយួរ100គីឡូ200គីឡូជញ្ជីងថ្លឹងទម្ងន់ចា baby ជញ្ជីងថ្លឹងទម្ងន់ចា120គីឡូម៉ាក់តានីតាអូតូចានេះគិតលុយចាប្រើថ្មចាជញ្ជីងវៀតណាមលេខ1ជញ្ជីងសុខភាពចា180គីឡូជញ្ជីងថ្លឹងទម្ងន់ឲ្យវាស់កម្ពស់បានចាចូលដល់ជញ្ជីងប៉ុងលេខ1 1គីឡូចា2គីឡូ5គីឡូ10គីឡូ15គីឡូ20គីឡូ30គីឡូ60គីឡូ100គីឡូ120គីឡូ150គីឡូចាជញ្ជីងនេះគឺជញ្ជីង200គីឡូរបស់ចិនចាជញ្ជីងចាប៉ុងដែរគិតលុយបានចា60គីឡូ200គីឡូជញ្ជីងម៉ាក់ខ្ជូចាគិតលុយបាន60គីឡូចាបោះដុំនឹងរាយជញ្ជីងគ្រប់ប្រភេទអាចតទៅមក page ផ្សារភ្នំពេញបាន។